Hello សួស្តីអ្នកនរគ្នាថ្ងៃនេះធ្វើមកហូបទៅវត្តអ្នកនរគ្នាថ្ងៃចូលឆ្នាំដោយសាររវល់ពេកអត់បានកាត់វីដេអូអ្នកនរគ្នាហ្នឹងហើយវីដេអូនេះថតនៅថ្ងៃបុណ្យចូលឆ្នាំធ្វើមកហូបទៅវត្តអ្នកនរគ្នាម៉ែគាត់ធ្វើមកហូបឆាមីសួរសាច់ជ្រូកឆាមីសួរខ្ទឹមបារាំងសាច់ជ្រូកនិងធ្វើ ត្រៀមទៅវត្តព្រឹកពេលព្រឹកនៅវត្តខាងលាវខេត្តកំពង់ឆ្នាំងហ្នឹងអ្នកគ្នានិយាយរួមទៅសាច់ញាតិខ្ញុំដែលគាត់ចែកឋានទៅនៅវត្តសុកណាតខ្ញុំនេះឯងនៅវត្តក្រាំងលាវខេត្តកំពង់ឆ្នាំងនេះឯងអ្នកគ្នាឥឡូវម៉ែគាត់រៀបចំហាន់សាច់ជ្រូកហើយហើយនឹងដាក់ត្រាំមីសួរដើម្បីឲ្យសាច់មីសួរទន់អញ្ចឹងណាអ្នកគ្នាបាទឥឡូវសាច់ជ្រូកកំពុងតែហាន់ហើយហើយបន្លែក៏បានត្រៀមហើយដែរបន្លែចិត្តហើយអស់ហើយទឹមបារាំងខាត់ណាសាច់ជ្រូកត្រៀមចិត្តហាន់ហើយហើយតមកយើងក៏ដាក់ស្រុះបន្លែជាមួយទឹកក្តៅឲ្យបន្លែសាច់បន្លែទន់អញ្ចឹងណាគ្នាបាទស្រុះឲ្យវាទន់សិនចាំយើងយកទៅឆាមួយតង់ទៀតអញ្ចឹងណាគ្នាបាទស្រុះស្រុះហើយយើងត្រូវយកលាងទឹកមួយតង់ទៀតណាគ្នាបាទ OK ឥឡូវយើងធ្វើបន្លែបន្តិច ស្រុះខាត់ណាស្រុះអត់ ផ្លោក ការ៉ុតដើម្បីឲ្យបន្លែទាំងអស់ហ្នឹងវាទន់សាច់វាទន់មួយតង់សិនចាំយើងយកទៅឆា ឲ្យសាច់វាទន់ដើម្បីយើងយកទៅឆាជាមួយ យើងកវឹកកវឹកវាឲ្យវាសាច់វាទន់ជាមួយនឹងទឹកក្តៅសិនហើយយើងត្រៀមដាក់ឆាមតឥឡូវម៉ែគាត់ពងដាក់ខ្ទឹមបារាំងនេះការ៉ុតយើងដាក់ស្រស់ទឹកក្តៅហើយហើយវាសាច់វាឡើងទន់ដល់គ្នាបាទសាច់វាទន់ហើយបានយើងទៅយកទៅឆាម្ដងទៀតហើយខ្ទឹមបារាំងនេះយើងក៏ដាក់ស្រស់ទឹកក្តៅហើយដែរអញ្ចឹងយើងត្រូវយកវាមកលាងទឹកត្រជាក់ទឹកស្អាតម្ដងទៀត OK ណានេះចូលទឹកក្តៅហើយត្រូវទឹកជាក់ បាទហើយយកយកវាមកលាងទឹកត្រជាក់ម្ដងទៀតដើម្បីឲ្យសាច់វាទន់ចឹងណាអ្នកគ្នាបាទដើម្បីប្រគេនលោកពេលព្រឹក បាយលាងចូលគ្នាមែន OK យើង ដាក់ជាមួយទឹកស្អាតយើងលាងវាលាងចុះត្រឡប់ចុះត្រឡប់ឡើងយើងទៅហើយយើងត្រូវប្រើទឹកស្អាតដើម្បីលាងអ្នកគ្នាបាទលាងវាឲ្យវាត្រជាក់ឲ្យសាច់វាទន់ចូលយើងកូរច្បល់កូរច្បល់យើងទៅហើយយើងក៏បើឲ្យត្រជាក់សាច់វាដើម្បីឲ្យសាច់វាទន់បន្លែសាច់វាទន់ហើយនេះក៏យើងត្រូវលាងទឹកត្រជាក់ដែរលាងទឹកត្រជាក់ម្ដងទៀតហើយការ៉ុតនឹង ហើយសាច់វាទន់ ខាងណាអ្នកគ្នាបាទយើងលាងវាឲ្យរៀងវាហើយហើយហើយយើងតមកយើងក៏ត្រៀមដាក់ឆាម្ដងទៀតបាទឥឡូវម៉ែគាត់អឺដាក់ស្ករហើយហើយខ្ញុំឆានេះអត់មានប្រើស្ករសទេអ្នកគ្នាគេប្រើស្ករត្នោតអ្នកគ្នា ថ្នោត ដើម្បីឲ្យមានមកមានឲ្យជ្រោះឆ្ងាញ់ចឹងម៉ែគាត់កើបំពងខ្ទឹមហើយគាត់ដាក់ស្ករត្នោតចូលហើយគាត់ក៏វឹកក៏វឹកឡើងដើម្បីបន្តមកយើងដាក់ទឹកត្រីបន្តិចម៉ែក៏ដាក់ទឹកត្រីបន្តិចហើយម៉ែដល់ក៏ដាក់ប៊ីចេងបន្តិចហើយឲ្យវាក្តៅហើយយើងដាក់សាច់ជ្រូកចូលដាក់សាច់ជ្រូកឲ្យឆ្អិនតង់សិនដល់គ្នាដាក់សាច់ជ្រូកឆ្អិនមកតង់ហើយយើងត្រូវមកកាត់មីសួរឲ្យរៀងខ្លីៗទៅចឹងអ្នកគ្នាហើយយើងត្រូវកាត់លឹកខ្ទឹម កង់ជាកង់ដើម្បីដាក់ពីលើថែមអញ្ចឹងអ្នកគ្នាឥឡូវខ្ញុំថតកាត់កាត់អត់សូវថតបានថតថតបានវែងទេខ្ញុំថតកាត់កាត់អ្នកគ្នាឥឡូវឆារួចហើយឆាចាប់ផ្ដើមចិត្តឆ្អិនហើយ OK ឥឡូវជាងត្រូវដាក់មីឆាសាច់ជ្រូកសាច់ជ្រូកហើយនឹងបន្លែវារៀងឆ្អិនហើយយើងដាក់តមកយើងដាក់មីសួរត្រឡប់ពីលើម្តងទៀតហើយរៀងស្ទើយើងថែមទឹកត្រីតិចទៅអ្នកគ្នាបាទមីសួរឆាមីសួរសាច់ជ្រូកទឹមបារាំងអ្នកគ្នា OK ឆ្អិនហើយអ្នកគ្នាម៉ែគាត់ពុកគាត់ពុកវានៅរៀងក្តៅដែរអ្នកគ្នាត្រូវដាក់មីសួរដាក់មីសួរក៏បើកាយើងដាក់ស្លឹកទ្រឹមលើថែមដើម្បីឲ្យមានរសជាតិឆ្ងាញ់ឈ្ងុយយ៉ាងអ្នកគ្នាបាទហើយនេះបាយរៀបចំហើយហើយបាយមួយស្រាក់ ម៉ានស្រាក់ម៉ែ នាក់3នាក់4នាក់បាទហើយបាយមួយស្រាក់ហើយឆាមួយស្រាក់ដល់គ្នាហើយរួមទៅ ជ្រាបចូល ខ្ញុំបាន ហើយប្រញាប់ដាក់ ជូនចាស់ចាស់អស់ហើយជូនម៉ែអស់ហើយហើយជូនដើម្បីឲ្យគាត់ទៅវត្តនិយាយរួមទៅវត្តជាមួយគ្នាហើយនេះទៅម៉ែគាត់ថែមអឺម្រេចថែមពីម្រេចពីលើទៅឲ្យមានរសជាតិឆ្ងាញ់អញ្ចឹងណាអ្នកគ្នាបាទ ត្រី OK ឥឡូវចិត្តចិនចិត្តរួចហើយអ្នកគ្នា បានទៅហើយ ចាប់ផ្ដើមកូរកូរកូរវាសព្វជាមួយគ្រឿងហើយខ្ញុំភ្លក់បន្តិចរៀងស្ទើរដាក់ទឹកត្រីតិចទៀតអ្នកគ្នាហើយឆ្អិនហើយហើយយើងដួសចាប់ដាក់ក្នុងសាក់ហើយបានយើងហូបហើយបានទៅវត្ត OK លោកភ្លក់ហើយហើយដាក់ទឹកត្រីថែមអីថយហើយល្មមហើយចាប់មកហូបទុកហើយនេះម៉ែគាត់លក់បាយអត់បានថតវីដេអូទេរត់ស្លឹកណោះគ្នាអឺដាក់បាយមួយសាក់ទៅហើយគ្នា4នាក់ដល់វត្តហើយហើយអត់បានថតវីដេអូទេនេះកន្លែងដាក់បាតនេះកន្លែងរកបាតលោកនេះថតមួយម៉ែមកប៉ុស្ហើយនេះអឺចេតីយាយបានចែកឋានទៅខ្ញុំក៏បានបង្ស្កូលឲ្យយាយហើយដែរហ្នឹងហើយបងប្អូនអរគ្នាវីដេអូនោះមានតែប៉ុណ្្នឹងទេសូមអរគុណសូមជម្រាបលាជួបគ្នាវីដេអូក្រោយ bye bye.